មួយពាន់កន្លែងដើរលេងមួយចប់មិនស្មើទីស្ងប់ចិត្តអប់រមាក់គល់មនុស្សរាប់សល់ស្គល់ដល់ទៅយៈមិនស្មើស្គល់ម្នាក់ស្គល់ជាខ្លួនឯងនាលោកីមានលោកអវ័យក្នុងចក្រវាលដែលបណ្ដាលឲ្យស្ងប់ពិតដូចចិត្តស្ងប់បើចិត្តក្ដៅនៅរូងភ្នំក៏គុំស្អប់បើចិត្តស្ងប់សុខគួរគ្រប់ទីឋានពេលវេលាកន្លងទៅកន្លងទៅជូរីក៏ជួមមកដល់ជូរីនេះឯងដែលជាអ្នក នាំយកអាយុជីវិតរបស់យើងទៅបើយើងខ្លាចការប្រែប្រួលយើងនឹងបាននៅការភ័យខ្លាចរហូតព្រោះលោកនេះមានការប្រែប្រួលជាអិសរៈគ្មានអំណាចអ្វីមកគ្រប់គ្រងឡើយដូច្នេះដើម្បីដោះស្រាយនៅបញ្ហានេះគឺមានតែវិបស្សនាប៉ុណ្ណោះដែលធ្វើឲ្យបានសុខជាមួយនឹងអនិច្ចំ ជារឿយៗដែលយើងកាត់ទុកគឺនៅពេលដែលយើងគិតថាអ្នកដទៃគួរធ្វើយ៉ាងនេះយ៉ាងនោះបានជាភ្លេចគិតថាខ្លួនយើងធ្វើអ្វីមិនបាននឹងហើយទើបបានជាចាស់ឈឺស្លាប់នឹងឯង